ពុះទី7ដុំក្រណាត់ទី2ខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់អស់ពីចិត្តខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់អស់ពីចិត្តព្រោះនេះគឺជាអាកម្បាំងដ៏មានប្រសិទ្ធភាពបំផុតដើម្បីនាំទៅដល់ភាពជោគជ័យនៅក្នុងគ្រប់ភារកិច្ចទាំងឡាយកណ្ដាប់ដៃអាចទម្លុះខែលការពាររហូតដល់ទៅអាចសម្លាប់ជីវិតមួយក៏មានប៉ុន្តែមានធម្មពលនៃក្តីស្រឡាញ់មួយគត់ដែលអាចបើកទ្វារចិត្តនិងបេះដូងនៃមនុស្សទាំងពួងបានប្រសិនបើខ្ញុំមិនចេះសិល្បៈដើម្បីបង្ហាញនៅសេចក្តីស្រឡាញ់នេះទេខ្ញុំមិនអាចคลายទៅជាអ្វីដែរលើសអំពីអ្នកដើរលក់ទំនិញនៅតាមផ្លូវដ៏សាមញ្ញម្នាក់ឡើយដូច្នេះហើយខ្ញុំនឹងប្រើចិត្តនៃក្តីស្រឡាញ់នេះឲ្យដូចជាមហាអាវុធដើម្បីបង្ក្រាបមនុស្សដែលខ្ញុំត្រូវធ្វើការបញ្ចុះបញ្ចូលឲ្យចុះចាញ់ពួកគេមិនអាចយល់ស្របទៅតាមហេតុផលរបស់មិនជឿសម្ដីរបស់ខ្ញុំពួកគេអាចមិនចូលចិត្តសម្លៀកបំពាក់របស់ខ្ញុំគេអាចមិនចូលចិត្តរូបរាងកាយរបស់ខ្ញុំហើយពួកគេអាចមានការសង្ស័យនឹងតម្លៃទំនិញរបស់ខ្ញុំប៉ុន្តែក្តីស្រឡាញ់របស់ខ្ញុំនិងបន្ទន់ចិត្តរបស់ពួកគេប្រៀបដូចពន្លឺព្រះអាទិត្យតែធ្វើឲ្យដុំទឹកកករឹងមួយអាចរលាយដូច្នេះដែរខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់អស់ពីចិត្តចុះខ្ញុំត្រូវធ្វើដោយរបៀបណាចាប់ពីពេលនេះតទៅខ្ញុំនឹងបង្ហាញក្តីស្រឡាញ់ដល់របស់ទាំងពួងហាក់ដូចខ្ញុំបានកើតក្នុងជីវិតថ្មីមួយខ្ញុំនឹងស្រឡាញ់ព្រះអាទិត្យព្រោះវាផ្ដល់សេចក្តីកក់ក្ដៅដល់រូបរាងកក់ក្ដៅដល់រូបរាងកាយខ្ញុំតែខ្ញុំក៏ស្រឡាញ់ភ្លៀងព្រោះវាជួយលាងជម្រះចិត្តវិញ្ញាណរបស់ខ្ញុំខ្ញុំនឹងស្រឡាញ់ពន្លឺព្រោះវាជួយបំភ្លឺផ្លូវដល់ខ្ញុំតែខ្ញុំក៏ស្រឡាញ់ភាពងងឹតព្រោះវាធ្វើឲ្យខ្ញុំមើលមិនឃើញព្រោះវាធ្វើឲ្យខ្ញុំមើលឃើញដួងតារាខ្ញុំនឹងស្រឡាញ់សេចក្តីសប្បាយរីករាយព្រោះវាធ្វើឲ្យចិត្តរបស់ខ្ញុំមានកម្លាំងតែខ្ញុំក៏ស្រឡាញ់សេចក្តីទុក្ខក្រៀមក្រំព្រោះវាជួយបើកមនោសញ្ចេតនានិងស្រឡាញ់ភាពជោគជ័យរបស់ខ្ញុំសមនឹងទទួលបានតែខ្ញុំក៏ស្រឡាញ់ភាពបរាជ័យព្រោះវាជួយឲ្យខ្ញុំរឹងមាំខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់ចេញអស់ពីចិត្តចុះខ្ញុំគួររៀននិយាយដោយរបៀបណាខ្ញុំនឹងនិយាយសរសើរដល់គូប្រកួតប្រជែងរបស់ខ្ញុំបន្ទាប់មកពួកគេនឹងខ្លាចជាមិត្តខ្ញុំនឹងនិយាយលើកទឹកចិត្តដល់មិត្តភ័ក្តិរបស់ខ្ញុំបន្ទាប់មកពួកគេនឹងខ្លាចជាបងប្អូនទោះក្នុងកលតិសៈណាក៏ដោយខ្ញុំនឹងព្យាយាមស្វែងរកហេតុផលដើម្បីនិយាយសរសើរនិងនិយាយអបអរសាទរនឹងមិននិយាយដើមឬមូលបង្កាច់គេជាដាច់ខាតបើរៀបនឹងនិយាយរិះគន់នរណាម្នាក់ខ្ញុំនឹងខំអណ្ដាតរបស់ខ្លួនឯងភ្លាមតែបើរៀបនឹងនិយាយសរសើរនរណាម្នាក់ខ្ញុំនឹងផ្ទះមកតែម្ដងសត្វខ្យល់ទន្លេបឹងបួសមុទ្រនិងភាវៈទាំងឡាយនៅក្នុងធម្មជាតិសុទ្ធតែសម្ដែងនៅសេចក្តីអរគុណដោយសំនៀងនៃចម្រៀងដើម្បីសរសើរដល់អាទិទេពតែបានបង្កើតពួកវាចំណែកខ្ញុំវិញបានកើតមកនៅក្នុងធម្មជាតិនេះក៏ត្រូវច្រៀងចម្រៀងសរសើរដល់មនុស្សទាំងឡាយផងដែរដូច្នេះចាប់ពីពេលនេះតទៅខ្ញុំនឹងចងចាំអាកម្បាំងមួយនេះ
ព្រោះវានឹងធ្វើឲ្យជីវិតរបស់ខ្ញុំផ្លាស់ប្ដូរខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់ចេញអស់ពីចិត្តចុះខ្ញុំគួរបញ្ចេញប្រតិកម្មដោយរបៀបណាខ្ញុំនឹងបង្ហាញក្តីស្រឡាញ់ដល់មនុស្សទាំងពួងទោះបីជាពួកគេស្ថិតនៅក្នុងអកប្បកិរិយាបែបណាក៏ដោយព្រោះមនុស្សម្នាក់ៗសុទ្ធតែមានលក្ខណៈសំខាន់ណាមួយដែលគួរសរសើរនិងគោរពទោះពេលខ្លះយើងមើលមិនឃើញវានឹងផ្នែកទទេក៏ដោយដូច្នេះអំណាចនៃសេចក្តីស្រឡាញ់ខ្ញុំនឹងវាយរំលំចោលនៅគ្រឿងបិទបាំងទាំងឡាយដែលនាំមកនៃសេចក្តីសង្ស័យនិងការប្រកាន់ស្អប់នឹងបានដុសស្នឹមជុំវិញដួងចិត្តរបស់មនុស្សម្នាក់ម្នាក់ព្រមទាំងចំនួនមកវិញនៅសំណង់នៃស្ពានមួយដែលអាចចម្លងសេចក្តីស្រឡាញ់របស់ខ្ញុំឲ្យចូលទៅដល់ដួងវិញ្ញាណរបស់ពួកគេបានខ្ញុំនឹងស្រឡាញ់មហិច្ឆតាព្រោះវាជួយបញ្ញុះអារម្មណ៍របស់ខ្ញុំនិងលើកទឹកចិត្តខ្ញុំតែខ្ញុំក៏ស្រឡាញ់ភាពបរាជ័យព្រោះវាជួយបង្រៀនដល់រូបខ្ញុំនៅមេរៀនជីវិតខ្ញុំនឹងស្រឡាញ់ព្រះរាជាព្រោះទ្រង់ជានិមិត្តរូបនៃសេចក្តីអង់អាចក្លាហានតែខ្ញុំក៏ស្រឡាញ់ការអោនលំទោនព្រោះវាជានិមិត្តរូបនៃបុព្វជិតដែលជាអ្នកបួសខ្ញុំនឹងស្រឡាញ់អ្នកមានព្រោះពួកគេមានអារម្មណ៍ឯកោមិនសូវមានមិត្តតែខ្ញុំក៏ស្រឡាញ់អ្នកក្រព្រោះពួកគេមានចំនួនដ៏ច្រើនលើសលប់ខ្ញុំនឹងស្រឡាញ់ក្មេងប្រឡាញ់ស្មោះត្រង់ដែលពួកគេមានតែខ្ញុំក៏ស្រឡាញ់មនុស្សចាស់ព្រោះបទពិសោធន៍និងចំណេះដឹងដែលពួកគេអាចចែករំលែកខ្ញុំនឹងស្រឡាញ់មនុស្សដែលមានសម្រស់ស្រស់ស្អាតព្រោះកែវភ្នែករបស់ពួកគេមានបង្កប់នូវភាពក្រៀមក្រំតែខ្ញុំក៏ស្រឡាញ់មនុស្សដែលមានរូបសម្រស់មិនល្អព្រោះតែចិត្តវិញ្ញាណរបស់ពួកគេពោពេញទៅដោយសេចក្តីសុខសន្តិភាពខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់ចេញអស់ពីចិត្តប៉ុន្តែខ្ញុំគួរប្រតិកម្មទៅនឹងអាកប្បកិរិយារបស់អ្នកដតីដោយរបៀបណាគឺត្រូវប្រតិកម្មដោយក្តីស្រឡាញ់ព្រោះមានតែសេចក្តីស្រឡាញ់មួយគត់អាចជាអាវុធដើម្បីបើកដួងចិត្តរបស់មនុស្សគ្រប់គ្នាបានស្រឡាញ់ក៏ជាខែលដើម្បីការពារទប់ទល់និងគ្រាប់ព្រួញនៃសេចក្តីស្អប់នឹងផ្លែលំពែងនៃសេចក្តីខឹងសម្បាផងដែរសេចក្តីស្ទាក់ស្ទើរនៅក្នុងចិត្តរបស់ពួកគេបើកាលណាមកប៉ះនឹងខាលនៃសេចក្តីស្រឡាញ់របស់ខ្ញុំហើយនឹងប្រែក្លាយជាក្របភ្លៀងដ៏ត្រជាក់ត្រជុំទៅវិញខាលនេះនឹងការពារខ្ញុំនៅក្នុងកិច្ចការជំនួញក្នុងពេលខ្ញុំនៅទីផ្សារព្រមទាំងជួយគាំទ្រខ្ញុំនៅពេលខ្ញុំមានអារម្មណ៍ឯកោខែលនេះនឹងលើកខ្ញុំឡើងវិញនៅពេលដែលខ្ញុំធ្លាក់ទឹកចិត្តតែវាក៏នឹងធ្វើឲ្យស្ងប់ស្ងៀមទៅវិញនៅពេលអារម្មណ៍របស់ខ្ញុំឆេះទៅដោយសេចក្តីត្រេកអរហើយសេចក្តីត្រេកអរហួសហេតុដរាបណាខ្ញុំនៅតែប្រើខែលនេះជាប្រចាំវាក៏កាន់តែរឹងមាំនិងមានប្រសិទ្ធភាពខ្លាំងឡើងដើម្បីការពាររហូតដល់ថ្ងៃណាមួយខ្ញុំនឹងអាចទម្លាក់វាចោលព្រោះពេលនោះខ្ញុំនឹងមានសមត្ថភាពដើរទៅដោយចុះសម្រុងគ្នាជាមួយនឹងមនុស្សគ្រប់ជំពូកដែលកាលនោះហើយគេឈ្មោះរបស់ខ្ញុំនឹងឡើងខ្ពស់ត្រដែត
គឺខ្ពស់ដូចកំពូលនៃប្រាសាទពីរ៉ាមីតខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដល់ក្តីស្រឡាញ់ចេញអស់ពីចិត្តតើខ្ញុំគួរតទល់នឹងមនុស្សដែរខ្ញុំជួបចរចាដោយរបៀបណាចរចាដោយរបៀបណាដោយរបៀបតែមួយយ៉ាងប៉ុណ្ណោះគឺដោយស្ងៀមស្ងាត់ខ្ញុំនឹងនិយាយនៅក្នុងចិត្តថាខ្ញុំស្រឡាញ់អ្នកទោះបីពាក្យនេះនិយាយឡើងដោយគ្មាននរណាឮក៏ដោយតែវាអាចបង្ហាញចេញមកតាមរយៈក្រសែភ្នែកតាមទឹកមុខនិងស្នាមញញឹមនៅលើបបូរមាត់ដែលនឹងធ្វើឲ្យគាត់បើកដួងចិត្តឡើងដើម្បីទទួលយកដូច្នេះតើនរណាមួយអាចប្រកែកមិនព្រមទិញទំនិញរបស់ខ្ញុំទៅបើដួងចិត្តរបស់គាត់យល់ព្រមទទួលយកទៅហើយនោះខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់អស់ពីចិត្តហើយសំខាន់ជាងនេះទៅទៀតនោះខ្ញុំក៏ត្រូវរៀនស្រឡាញ់ខ្លួនឯងផងដែរលុះត្រាតែខ្ញុំស្រឡាញ់ខ្លួនឯងទើបខ្ញុំមានចិត្តដើម្បីត្រួតពិនិត្យមើលអ្វីៗដែលចូលមកក្នុងរូបរាងកាយចិត្តនិងវិញ្ញាណរបស់ខ្ញុំបានដូច្នេះខ្ញុំនឹងប្រយ័ត្នប្រយែងមិនបំពេញសេចក្តីត្រូវការដល់រូបរាងកាយហួសហេតុពេកនោះទេផ្ទុយមកវិញខ្ញុំនឹងចេះធ្វើអនាម័យនិងចេះប្រមាណលើចំណីអាហារដូច្នេះខ្ញុំនឹងមិនបណ្ដោយឲ្យគំនិតរបស់ខ្ញុំល្អកកទៅដោយភាពអវិជ្ជមាននិងសេចក្តីអសង្ឃឹមនោះទេផ្ទុយមកវិញខ្ញុំនឹងបំពន់វាដោយចំណេះដឹងនិងបញ្ញារបស់មនុស្សបណ្ឌិតដូច្នេះខ្ញុំនឹងមិនបណ្ដោយឲ្យវិញ្ញាណរបស់ខ្ញុំពេញទៅដោយសេចក្តីឆ្អាតឆ្អន់នោះទេផ្ទុយមកវិញខ្ញុំនឹងបន្តផ្ដល់ចំណីឲ្យវាតាមរយៈការធ្វើសមាធិឬការថ្វាយបង្គំដូច្នេះខ្ញុំនឹងមិនឲ្យដួងចិត្តរបស់ខ្ញុំនៅតូចនិងជូចត់ទៀតនោះទេផ្ទុយមកវិញខ្ញុំនឹងរៀនចែករំលែកដល់អ្នកដទៃហើយធ្វើវាឲ្យធំធាត់ឡើងនិងផ្ដល់សេចក្តីកក់ក្ដៅដល់ភពផែនដីទាំងមូលខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយក្តីស្រឡាញ់អស់ពីចិត្តចាប់ពីពេលនេះតទៅខ្ញុំនឹងមានសេចក្តីស្រឡាញ់ដល់មនុស្សគ្រប់ប្រភេទចាប់ពីខណៈនេះតទៅសេចក្តីស្អប់ចេញឲ្យអស់ពីដួងចិត្តរបស់ខ្ញុំព្រោះខ្ញុំគ្មានពេលដើម្បីស្អប់ខ្ពើមលើជនណាម្នាក់ឡើយមានតែពេលសម្រាប់បង្ហាញសេចក្តីស្រឡាញ់តែប៉ុណ្ណោះចាប់ពីខណៈនេះតទៅខ្ញុំនឹងចាប់ផ្ដើមឈានជំហានទី1ដើម្បីក្លាយជាមនុស្សប្រុសម្នាក់នៅក្នុងចំណោមមនុស្សប្រុសដទៃទៀតជាមួយនឹងចិត្តដែលពោពេញទៅដោយសេចក្តីស្រឡាញ់ការលក់របស់ខ្ញុំនឹងកើនឡើងចំនួន100ដងដូច្នេះខ្ញុំនឹងក្លាយជាកំពូលអ្នកលក់ម្នាក់បើខ្ញុំគ្មានគុណសម្បត្តិណាផ្សេងទៀតទេខ្ញុំក៏នៅតែជោគជ័យក្នុងអាជីពជាអ្នកលក់ម្នាក់ដែរព្រោះខ្ញុំមានសេចក្តីស្រឡាញ់ដល់មនុស្សគ្រប់រូបទុយមកវិញបើគ្មានសេចក្តីស្រឡាញ់នេះនៅក្នុងខ្លួនទេខ្ញុំច្បាស់ជាបរាជ័យជាក់ជាមិនខានទោះបីជាខ្ញុំមានជំនាញនឹងចំណេះដឹងខាងលក់សពគ្រប់យ៉ាងណាក៏ដោយខ្ញុំនឹងស្វាគមន៍ថ្ងៃនេះដោយសេចក្តីស្រឡាញ់ចេញអស់ពីចិត្តដូច្នេះខ្ញុំប្រកាសជាជោគជ័យ